ខេត្តដែលស្ងប់ស្ងាត់ Covid បំផុតពេលនេះមានអ្នកបាត់បង់ជីវិតដោយសារតែ Covid ដំបងបងអស់បងប្អូនជាទីគោរពរាប់អានយើងងាកមកមើលខេត្តមួយបើដែលមិនសូវមានករណីឆ្លង Covid ប៉ុន្តែហេតុអ្វីបានជាខេត្តមួយនេះបណ្ដាលឲ្យមនុស្សម្នាក់បាត់បង់ជីវិតហើយករណីបាត់បង់ជីវិតនេះបើជារឿងដំបងបំផុតសម្រាប់ខេត្តមួយនេះហើយក៏ជាករណីមួយដែលមិនធ្លាប់កើតមានពីមុនមកបាទសម្រាប់អ្នកបាត់បង់ជីវិតនៅក្នុងខេត្តនេះមិនត្រឹមតែប៉ុណ្ណោះករណី COVID-19 ឥឡូវមួយរយៈចុងក្រោយនេះសូមបងប្អូនមេត្តាប្រុងប្រយ័ត្នបាទប្រហែលមិនបានទេមានករណីផ្ញើផ្អល់យ៉ាងខ្លាំងនៅក្នុងទឹកដីនៃខេត្តមណ្ឌលគិរីអំឡុងពេលនៃសភាពការនៃការរីត្បាតជំងឺ COVID នៅក្នុងខេត្តនេះមានភាពស្ងប់ស្ងាត់ជាងគេបាទធៀបជាមួយនឹងខេត្តក្រុងទាំងអស់នៅក្នុងប្រទេសកម្ពុជាគណៈមានករណីបរិសុទ្ធជនជាតិខ្មែរម្នាក់បានបាត់បង់ជីវិតនៅពេលដែលរកឃើញថាវិជ្ជមាននៃជំងឺ COVID នោះកាលពីថ្ងៃទី12ខែមិថុនាឆ្នាំ2021រដ្ឋបាលខេត្តមណ្ឌលគិរីបានចេញនូវសេចក្តីប្រកាសព័ត៌មានថាកាលពីថ្ងៃទី11ខែមិថុនាវេលាម៉ោង 19:45 នាទីមានបរិសុទ្ធជនជាតិខ្មែរម្នាក់ឈ្មោះថាជឿនចិត្តអាយុ43ឆ្នាំមានមុខរបរជាកសិកររស់នៅក្នុងភូមិជ្រៃសែនសង្កាត់មនោរម្យក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីត្រូវបានក្រុមគ្រួសារដឹកតាមរថយន្តផ្ទាល់ខ្លួននិងបញ្ជូនទៅកាន់មន្ទីរពេទ្យបង្អែកនៃខេត្តមណ្ឌលគិរីដើម្បីធ្វើការព្យាបាលស្ថានភាពបាននៃអ្នកជំងឺ COVID មុននឹងមកដល់មន្ទីរពេទ្យនៅក្នុងខេត្តគឺមានអាការៈបាទមិនដឹងខ្លួនទាំងអស់ហើយនៅក្នុងនោះផងដែរក្រុមគ្រូពេទ្យនៃមន្ទីរពេទ្យខេត្តបានរៀបរាប់ពីចំពោះការធ្វើការសង្គ្រោះបន្ទាន់បាទជាលក្ខណៈបច្ចេកទេសយ៉ាងយកចិត្តទុកដាក់បាទទៅលើករណីអ្នកជំងឺខាងលើប៉ុន្តែបន្ទាប់ពីពិនិត្យឃើញថាអ្នកជំងឺ COVID-19 ម្នាក់បាត់បង់ជីវិតនៅមុនពេលមកដល់មន្ទីរពេទ្យទៅហើយបាទតាមរយៈការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យឈ្មោះបាជុនចិត្តអាយុ43ឆ្នាំបានបាត់បង់ជីវិតដោយសារតែមានជំងឺលើឈាមលាយឡំជាមួយនឹងជំងឺទឹកនោមផ្អែមនិងជំងឺប្រចាំកាយរួមបញ្ចូលទាំងធ្វើឲ្យមានតេស្តវិជ្ជមានកូវីដនៅក្នុងខ្លួនបន្ថែមនៅក្នុងករណីកូវីដនេះនៅក្នុងថ្ងៃទី11ខែមិថុនាឆ្នាំ2021ក្រុមការងារឆ្លើយតបបន្ទាន់នៃមន្ទីរសុខាភិបាលនៃបារតបាខេតមណ្ឌលគិរីដែលប្រចាំការនៅក្នុងភូមិបាស្នែងព្រមប្រទល់រវាងខេតមណ្ឌលគិរីនិងក្រចេះបានរកឃើញអ្នកដំណើរដែលមានករណីសង្ស័យវិជ្ជមានជំងឺកូវីដបាចំនួន4នាក់ដែលពិនិត្យឃើញនៅក្នុងមន្ទីរពិសោធន៍នៃមន្ទីរពេទ្យព្រះកេតូមីលាជាលទ្ធផលតេស្តវិជ្ជមានបាកូវីដ19ចំនួន1នាក់ដែលមានឈ្មោះថាហ៊ុនឆានបាភេទប្រុសអាយុ16ឆ្នាំមុខរបរជាជំនួយការអ្នកបើកបរមានទីលំនៅនៅក្នុងភូមិព្រៃទីតុយបាខណ្ឌដង្កោនៃរាជធានីភ្នំពេញបច្ចុប្បន្នគឺត្រូវបានយកទៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តរតនគិរីបាទសំតោខេត្តមណ្ឌលគិរីដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like